បានដឹងច្បាស់ហើយតាមពិតក្រុមបាល់ទាត់3សាយក្រុមហ៊ុន Manchester United បានប្រកាសជាផ្លូវការព្រមគ្នានៅរសៀលថ្ងៃអង្គារទី31ខែសីហាពាក់ព័ន្ធទៅនឹងការផ្ទេររវាងកីឡាករខ្សែប្រយុទ្ធគ្រីស្ទីណូរ៉ូណាល់ដូតបិតអីកីឡាករនៅពេលនេះកំពុងតែឈរជើងនៅឯប្រទេសប៉ុកទីហ្គាល់ខាងក្លឹបបាតាសេបង្គងស៊ូវិនទូបានបង្ហោះពីលីនិងសារអូគុណតដល់ការចាយពេលនាពេលកន្លងមករបស់តារាឆ្នាំវ័យ36ឆ្នាំហើយក៏បញ្ជាក់ច្បាប់អំពីកិច្ចព្រមព្រៀងលម្អិតមួយចំនួនដែលអ្នកគ្រប់គ្រងចង់ដឹងជាយូរ
លភាពកុងត្រាដល់ចុងខែមិថុនាឆ្នាំ2023ជាមួយជំរឿការបន្តកុងត្រាថ្មីរយៈពេល1ឆ្នាំដល់ឆ្នាំ2024រីឯតម្លៃផ្ទេរគឺក្រុមបាត់ទាត់សេបង្គង Juventus លក់ឲ្យក្រុមបាត់ទាត់ Manchester United បានចំនួន 12.8 លានផោនជាមួយនឹងកិច្ចព្រមព្រៀងផ្សេងប្រមាណ 6.8 លានផោនទៀតស៊ីសូនទៅលើសមិទ្ធផលសម្រាប់របស់ Ronaldo នៅឯទឹកដី Old Trafford ប៉ុន្តែការផ្ដោតនេះគឺស្ថិតនៅក្នុងការបងរំលោះរយៈពេល5ឆ្នាំឯណោះពលគឺមិនចាំបាច់ចំណាយលុយសុទ្ធទិញផ្ដាច់ភ្លាមភ្លាមនោះទេដូច្នេះមានន័យថារយៈពេល5ឆ្នាំធ្វើយ៉ាងណាក្រុមបាត់ទាត់ Manchester United ត្រូវទូទាត់ឲ្យអស់នៅតម្លៃផ្ទេរ 12.8 លានផោនឬអាចបោកប្រាក់អតិប្រមា 6.8 លានផោនផ្សេងទៀតស៊ីសូនទៅលើចំនួនបង្ហាញខ្លួនការរបានក្របាននឹងការឈ្នះពានរង្វាន់ផ្សេងផ្សេងមកដែរក្រុមបាត់ទាត់តូឃីវឆែលស៊ីបានដាក់គម្រោងលក់ចេញកីឡាករនៅក្នុងក្រុមរបស់ខ្លួនចំនួន5រូបបន្ថែមទៀតស្របពេលដែលទីផ្សារដូវកីឡាករមិនទាន់បិទទ្វារបើយោងទៅតាមរបាយការណ៍ចុងក្រោយមួយបានឲ្យដឹងថាក្រុមបាត់ទាត់តូឃីវឆែលស៊ីបានកំណត់អត្តសញ្ញាណកីឡាករឈុតធំចំនួន5រូបដែលពួកគេចង់បញ្ចេញនៅមុនពេលដែលទីផ្សារដូវកីឡាករត្រូវបានបិទទ្វារនៅកណ្ដាលអាត្រីតថ្ងៃអង្គារនេះគួររំលឹកផ្នែកថាកីឡាករខ្សែប្រយុទ្ធរ៉ូមេឡូលូកាកូបានវិលត្រឡប់មកកាន់ទឹកដី Stamford Bridge វិញនៅរដូវក្តៅនេះដែលតម្រូវឲ្យគ្រូបង្វឹកលោកថូម៉ាស់ទូឆែលចាំបាច់ត្រូវកាត់បន្ថយចំនួនកីឡាករនៅក្នុងក្រុមរបស់គាត់វិញខ្លះជាមួយនឹងកីឡាករដែលមិនមែនជាតម្រូវការរបស់ក្លឹបជាអ្នកកីឡាករប្រមាណ15នាក់បានចាកចេញពីក្លឹបរួចទៅហើយចាប់តាំងពីការចាប់ផ្ដើមទីផ្សាររដូវកីឡាករបានបើកទ្វារនៅពេលកន្លងមករួមទាំងកីឡាករខ្សែប្រយុទ្ធឆាមីអាប្រាហាំដែលបានផ្ទេរទៅកាន់ក្រុមបាត់ទាត់ AF Roma និងកីឡាករឃូតស៊ូម៉ាដែលបានផ្ទេរទៅកាន់ក្រុមបាត់ទាត់ West Ham United ផងដែរដែលឡាយបើជាងទៅតាមសារព័ត៌មាន Daily Mirror បានគូបញ្ជាក់កីឡាករចំនួន5នាក់ទៀតដែលអាចនឹងបន្តការចាកចេញតាមរយៈលក្ខខណ្ឌខ្សែជើងឬជាចន្ទ្រៃនៅមុនពេលដែលទីផ្សាររដូវកីឡាករត្រូវបានបិទទ្វារដែលក្នុងនោះមានដូចជាកីឡាកររ៉ូសបេកលីកីឡាករដេនីដ្រីងវ៉ាធើកីឡាករធីម៉ូបាកាយូកូកីឡាកររ៉ូបិនលូទូសឆេកនិងកីឡាករលេវីសបេកឺផងដែរកីឡាករថូម៉ាស់មូលឺថាចង់ឃើញកីឡាករខ្សែប្រយុទ្ធគ្រីស្ទីណូរ៉ូណាល់ដូទៅលេងឲ្យក្លឹបបាត់ទាត់មួយនេះគឺមិនមែនក្លឹបបាត់ទាត់បីសាច់ក្រហម Manchester United នោះទេកីឡាករថូម៉ាស់មូលឺបានបញ្ជាក់ក្រោយពីការផ្ទេររវាងកីឡាករខ្សែប្រយុទ្ធគ្រីស្ទីណូរ៉ូណាល់ដូទៅកាន់ក្លឹបបាត់ទាត់បីសាច់ក្រហម Manchester United ថាអ្វីដែលលោកចង់ឃើញបំផុតនោះក៏ដូចជាអ្នកគាំទ្ររាល់គ្នាចង់បានគឺការរួបរวมតែមួយរវាងគ្រីស្ទីណូរ៉ូណាល់ដូនិងលីអូណែលមេស៊ីនៅក្លឹបបាត់ទាត់ប៉ារីសសាំងហ្សឺម៉ាំងមិនមែនការផ្ទេរដាច់ដោយឡែកពីគ្នាបែបនេះនោះទេជាការពិតដើមឡើយយើងក៏ទទួលបានដំណឹងថាកីឡាករសញ្ជាតិប៉ូទីហ្គាល់និងកីឡាករសញ្ជាតិអាហ្សង់ទីនអាចនឹងមានប្រយោជន៍ចូលជួយនៅក្លឹបបាល់ទាត់រួមគ្នាប្រសិនបើការផ្ទេររវាងកីឡាករគ្លៀនអឹមបាប៉េទៅកាន់ក្លឹបបាល់ទាត់រៀលម៉ាឌ្រីដអាចសម្រេចបានទៅ 100% យានាមកទៅនឹងពេលនេះគ្រប់យ៉ាងក៏បានកើតឡើងទៅហើយដែលគ្រីស្ទីណូរ៉ូណាល់ដូនៅក្លឹបបាល់ទាត់ Manchester United ហើយមេស៊ីនៅក្លឹបបាល់ទាត់ប៉ារីសសាំងហ្សឺម៉ាំងជាមួយនឹងអឹមបាប៉េជាធម្មតាកីឡាករថូម៉ាស់មូលឺបាននិយាយកាលពីពេលកន្លងទៅនេះថាប្រសិនបើអឹមបាប៉េគេនៅបន្តចង់ចាក់ចេញពីប៉ារីសសាំងហ្សឺម៉ាំងដូច្នេះខ្ញុំពិតជាចង់ឃើញគ្រីស្ទីណូរ៉ូណាល់ដូមកចាប់ដៃគូជាមួយនឹងលីអូណែលមេស៊ីលេងរួមក្លឹបតែមួយដែលនេះនឹងក្លាយជាការផ្សំផ្គុំដ៏ល្អបំផុតមួយសម្រាប់អ្នកដែលស្រឡាញ់វិស័យបាល់ទាត់ទូនោមថារ៉ូណាល់ដូគួរតែផ្ទេរទៅកាន់ក្រុមបាល់ទាត់បាយិននិចឬអត់ស្រាប់តែកីឡាករសញ្ជាតិអាល្លឺម៉ង់ឆ្លើយថាតាមពិតទៅយើងមានកីឡាករដែលពូកែខាងបញ្ចប់ទីគឺរ៉ូបឺតលេវីដស្គីម្នាក់រួចទៅហើយតែគ្រាន់ថាបើផ្សំចូលម្នាក់ទៀតនោះគឺកាន់តែល្អបំផុត